យើងមកពីស្រែចម្ការដូចយើងល្វើយដល់ហើយយើងធ្វើ collagen ខ្ញុំធ្វើ collagen ទាំងអស់គ្នាបងប្អូនភាសាយើងឮល្បីថាអឺស្កាត្រីហ្នឹងវាជួយជំនួយឆ្អឹងសន្លាក់អាស៊ីតហើយភាសាខ្ញុំវាកើតជំងឺរាងខ្សោយថាតាលីឆ្អឹងហើយនឹងអាស៊ីតអញ្ចឹងខ្ញុំនឹងខំព្យាយាមធ្វើហ្នឹងផឹកដើម្បីឲ្យវាធូរស្រាលក្នុងដៃជើងរបស់យើងភាសាយើងវាមិនសូវជាមានកម្លាំងកំហែងទេណាហ្នឹងហើយចាំមើលទស្សនាវីដេអូទាំងអស់គ្នាបងប្អូន នេះបងប្អូន unboxing ស្កាត្រីយកមកធ្វើ collagen ចេញមកម៉េចនេះអំបិលនេះយើងដាក់អំបិលចូលហើយយើងច្របាច់វាមកបងប្អូនបាច់វាលាងវាលាងឲ្យលាងទៀតលាងឲ្យលាងទៀតតតែទឹកនឹងថ្លាបងប្អូនអើយយូរយូរនឹងលាងទេអាស្កាត្រីនេះលាង អូយើងដាក់ឆ្នាំងដាក់ឆ្នាំងហើយយើងដុតភ្លើងហុយហុយបងប្អូនហើយនេះគឺជាស្រកាត្រីដែលយើងលាងរួចនេះគឺជាទឹកដែលយើងត្រូវដាក់ក្នុងឆ្នាំងបងប្អូនមួយបោយនេះគឺ1លីត្រយើងចាក់ទឹកចូលបងប្អូនឈូ4ដាក់ទឹក8លីត្របងប្អូន8លីត្រយើងនឹងបេះស្លឹកតើយបងប្អូននេះស្លឹកតើយហើយយើងដាក់ស្លឹកតើយចូលបងប្អូនបងប្អូនគឺជាអឺក្របទ្រាហើយនឹងអឺអីគេទេអានេះខ្ញុំអត់ស្គាល់ថាកដាលនេះហើយនឹងអានេះស្ករហើយយើងដាក់បញ្ចូលសារធាតុវាទៀតដើម្បីឲ្យវាមានរសជាតិផ្អែមនិងរសជាតិយិនសិនហើយហើយយើងនេះនេះលោកអើយទឹក8លីត្រនឹងស្មានណាពុះទេបន្តិចទៀតបើវាពុះខ្ញុំនឹងដាក់ស្រកាត្រីចូល ហើយយើងចាក់សកាត្រីចូលណាយើងដាក់ណាប់ត្រីចូលហើយតមកបងប្អូនយើងដុតភ្លើងរហូតដុតទៅវាពុះរហូតមួវារហូតតទៅវារីងទឹកនៅសល់ប្រហែលជា2លីត្រហ្នឹងបងប្អូនលីត្រជាងប៉ុន្តែគេត្រូវយក2លីត្រកន្លះតែខ្ញុំយកតែ2លីត្រហើយបន្តមកទៀតយើងបានដុសវាស្រង់អាចកានឹងចេញអស់យើងសល់តែទឹកមកយើងយកមករងាស់ម្ដងទៀតរួចហើយយើងដាក់ត្រាចូលម្ដងទៀតហើយយើងដាក់ស្ករនេះចូលហើយយើងដាក់អាស្អីគេនោះគ្រឿងវានោះបងប្អូនហើយយើងរងាស់វាមកបន្ទូទៀតទើបយើងដុសវាយកមកដាក់ក្នុងអាដបហ្នឹងបងដបហើយយើងយកទៅផ្លាសេនៅក្នុងធុងទឹកកកយើងអាទឹកកកធម្មតាហ្នឹងមុន ពីទឹក collagen យើងចម្រាញ់បានហើយបងប្អូនវាត្រជាក់ហើយឥឡូវយើងដុសចាក់ចូលដបចំនួន2លីត្រនេះជាមួយវាបាន2លីត្រទេពេញនេះគឺចំនួន2លីត្រជាងបងប្អូន2លីត្រជាង